ថ្ងៃនេះអ្នកនាងខ្ញុំរីករាយដែលបានត្រឡប់មកជួបអ្នកនាងទាំងអស់គ្នាទាំងថ្ងៃនេះខ្ញុំរីករាយដែលបានត្រឡប់មកជួបអ្នកនាងទាំងអស់គ្នាទៅកាន់តំបន់ជ័យក្រុងហើយបានថាចូលរកខេត្តកំពង់ចាមគឺស្ថិតក្នុងឃុំកងតានឹងស្រុកកងមាសខេត្តកំពង់ចាមថ្ងៃនេះខ្ញុំនាំអារម្មណ៍អ្នកនាងទៅមើលគេបណ្ណាំទូកជាមួយខ្ញុំខ្ញុំជឿជាក់ថាអ្នកនាងធ្លាប់មើលទូកបណ្ណាំ រយឆ្នាំហើយគឺធ្វើនៅរាជធានីភ្នំពេញប៉ុន្តែលោកនេះខ្ញុំនាំអ្នកនាងទៅមើលគេបណ្ណាំទូកជាមួយខ្ញុំរីករាយមែនទែនអ្នកនាងអាចទស្សនាជាមួយវីដេអូនេះបាន